ហើយនេះបងប្អូនឃើញចាប់មេដាក់នៅក្នុងដៃណានេះវាពងតែញាស់ទេបងប្អូនបាទហើយឥឡូវរើសវាសិនហើយយើងដាក់ទុកវាអន្លើទៅកាលលោវាបានស៊ីចំណីស៊ីអីចឹងណាចឹងកាលណាវាញាស់មកដល់យើងចេះរៀបចំទុកដាក់វានេះឲ្យវាទៅវិញជក់ស្កៃដូរឬមួយដើម្បីចិញ្ចឹមខ្លួនវាសិនបងប្អូនព្រោះដោយសារសុខភាពវាកំពុងតែល្អហើយក៏កំពុងតែព្រោះអាហ្នឹងតែ2 3ថ្ងៃបងប្អូនដឹងហើយវាដោយញីឈ្មោលហើយអញ្ចឹងដល់ពេលយើងមានចំណីឬមានអីយើងឲ្យវាស៊ីបដាអញ្ចឹងទៅណាបងប្អូនដល់ពេលវាដោយគ្រប់ថ្ងៃគ្រប់